ខ្លាំងណាស់អាយ៉ាអាយ៉ាអីគេហ្នឹងអូដល់ជកូនសត្វស្អីហ្នឹងនេះអូអីគេហ្នឹងអូមកដកដកវាជាសិនមើលដកវាជាសិនមើលអូយយអីគេបាទបន្ទាប់ពីអេលេណាបានជួយនាងមច្ឆារួចហើយនាងមច្ឆាអរណាស់នាងបានអរគុណអេលេណាហើយបាននាំអេលេណាទៅលេងក្នុងទឹកសមុទ្រយ៉ាងសប្បាយរីករាយអរគុណណាអេលេណាណាអរគុណណាតោះយើងទៅដើរលេងអស់គ្នាទៀតអូអីគេនេះខ្សាច់ខ្សាច់តោះនេះអស់គ្នានាងដើរលេងខ្សាច់អត់ហ្នឹងដើរលេងទេអត់ដើរលេងទេអូយនាងអេលេណាចេះណាស់ណាអេលេណាចេះណាស់តោះយើងដើរលេងរំលេងរំលេងរំលេងសប្បាយសប្បាយណារំលេងសប្បាយសប្បាយនាងបានលេងជាមួយគ្នាមួយរយៈមកនាងមច្ឆាចាប់ផ្ដើមនឹកដល់ក្រុមគ្រួសាររបស់នាងនាងដល់នឹកដល់ប្អូនស្រីរបស់នាងនឹកដល់បងស្រីរបស់នាងដែលធ្លាប់នៅជាមួយគ្នាតាំងពីយូរយារណាស់មកហើយបន្ទាប់មកនាងក៏បានលាអេលេណាត្រឡប់ទៅផ្ទះវិញនាងអរគុណអេលេណាខ្លាំងណាស់ដែលបានជួយសង្គ្រោះនាង នាងក៏បានប្រគល់វត្ថុអនុស្សាវរីយ៍ឲ្យអេលេណាមួយទុកជាការរាប់អានគ្នាទៅទៅថ្ងៃក្រោយទៀតអរគុណណាអេលេណាណាអរគុណណាបានត្រឡប់ទៅផ្ទះវិញហើយខ្ញុំនឹកអេលេណាណាស់ខ្ញុំស្រឡាញ់អេលេណាណាស់ថ្ងៃណាមួយនឹងបានជួបគ្នាម្ដងទៀតខ្ញុំនឹងមកជួបអេលេណាម្ដងទៀតនៅថ្ងៃណាមួយណាកុំពិបាកចិត្តអីខ្ញុំនឹងត្រឡប់មកវិញនៅថ្ងៃណាមួយកុំភ្លេចត្រឡប់មករកខ្ញុំវិញណានាងមកឆាប់ទៅ ខ្ញុំនឹកនាងខ្ញុំនឹកនាងនឹកខ្លាំងណា